មនុស្សខ្លះទៀតកម្មតតែងមកហូបអារបស់ឆ្ងាញ់អត់កើតទេពេលខ្លះហ្នឹងកម្មតតែងមកឲ្យហូបអាឆ្ងាញ់ហូបមិនចូលហ្មងស្ដាយអត់ហ៊ានទិញអាហូបឆ្ងាញ់ឆ្ងាញ់ទេសំលៀកបំពាក់ពាក់អាថ្មីមកមិនហ៊ានដើរទេហ្មងពេលខ្លះស្លៀកពាក់ថ្មីទៅដូចជាពិបាកដើរណាញាតិញោមដែលធ្លាប់ចឹងអត់ទុយអៀនគេផងអីផងអីដូចមានពាក់អាហ្នឹងឯងមកពីប៉ុនយើងវាខ្សោយបើប៉ុនយើងខ្លាំងពាក់មកវាសមហ្នឹងយើងពេលខ្លះប៉ុនខ្សោយពាក់អត់សមហ៎ហើយយើងមើលពេលខ្លះមនុស្សយើងណាពាក់ស្លៀកពាក់សម្លៀកបំពាក់ឲ្យដើរទៅមើលដូចអត់ទំនងនឹងរូបហ្នឹងយើងហ្នឹងឯងមកពីប៉ុនយើងវាអត់មានវាអត់ពាក់ទៅវាសមអត់សមអាហ្នឹងហ្នឹងយើងខ្លះរូបរាងស្អាតពាក់សម្លៀកបំពាក់ទៅដូចជាមិនស្អាតខ្លះរូបរាងមិនស្អាតពាក់សម្លៀកបំពាក់ទៅដូចជាស្អាតនឹងញាតិញោមដែលឆ្ងល់ចឹងហ៎ដែលលើកខោអាវមកពាក់ទៅវិញដូចមិនសមទេតិចគេសើចទៅដាក់ទៅវិញបើលើកអាកញ្ចាស់មកវិញអាហ្នឹងសមហ៎ពាក់អាកញ្ចាស់ហ្នឹងទៅញាតិញោមណាពាក់អាធ្លាប់មានកាកស្លាណាយាយអាហ្នឹងដូចសមណាពាក់អាហ្នឹងទៅណងាយញាតិញោមយើងវាអត់មានបុណ្យទៅត្រូវប្រើអាហ្នឹងកើតណាញាតិញោមចឹងហើយបានថាមានកម្មបច្ច័យអ្នកតាក់តែអញ្ចឹងពេលខ្លះរូបយើងអន់ពេលខ្លះរូបយើងស្អាតពេលខ្លះរូបគេល្អពេលខ្លះរូបយើងវាអាក្រក់វាមានកម្មបច្ច័យតតែងព្រះសម្មាសម្ពុទ្ធជាម្ចាស់ញាតិញោមព្រះអង្គប្រារព្ធនាងរោហិណីចង់ស្ដាប់រឿងហ្នឹងហ៎ស្ដាប់ទៅកែលោវាមិនល្អមើលដោយកុនទេវាអត់រូបមើលប៉ិនព្រះសម្ដែងណាព្រះសម្ដែងនាងរោហិណីកម្មបច្ច័យរបស់នាងយ៉ាងម៉េចនាងរោហិណីគឺជាប្អូនស្រីបង្កើតរបស់ព្រះអនុរុទ្ធព្រះអនុរុទ្ធហ្នឹងបើនិយាយពីនាងរោហិណីនិងព្រះអនុរុទ្ធជាបងប្អូនបង្កើតឯព្រះអនុរុទ្ធនិងនាងរោហិណីត្រូវជាបងប្អូនជីដូនមួយជាមួយព្រះសម្មាសម្ពុទ្ធតែលពេលហើយញាតិញោមព្រះអនុរុទ្ធចេញទៅបួសទៅបានសម្រេចព្រះអរហត្តផលអរហត្តមគ្គអរហត្តផលជាព្រះអរិយបុគ្គលជាន់ខ្ពស់ទៅចំណែកនាងរោហិណីឯណែអត់មានបានសម្ដែងអីសោះញាតិយងបងទៅបួសបានសម្ដែងធរឯនាងរោហិណីអត់សម្ដែងអីអត់សម្ដែងអីហើយមានខ្លួនសត្វតតបៅទៀតកូនស្ដាច់ណាមានខ្លួនសត្វតតបៅញាតិយងបើនិយាយពីរុយវិញតាមរោមខ្មាស់គេណាស្រីកំមមឲ្យដំបៅពេញខ្លួនអត់ហ៊ានដើរតាណាទេញាតិញោមតែលពេលដំបៅអាធម្មតាយើងមើលខ្លួនឯងដឹងហើយមានដំបៅមុខសិនដំបៅខ្លួនសិនដំបៅជើងសិនដំបៅដែលហ៊ានតាណាខ្មាស់គេចិត្តតមមនាងកំមផងរូបក៏អាក្រក់ដំបៅឡើងពេញមុខមាត់ទាំងអស់វាអាក្រក់នោះអាក្រក់មែនទេអត់ហ៊ានដើរទេថ្ងៃមួយព្រះអនុរុទ្ធលោកនិមន្តទៅកាន់ដែនក្រុងកបិលវត្ថុនឹងញាតិញោមទៅដល់ហើយដល់ក្រុមនៃពពួកញាតិពពួកញាតិទាំងឡាយរៀបចំបដិសន្ធារកិច្ចទទួលព្រះនរុត្តព្រះនរុត្តក្លែកមើលទៅមើលមកអត់ឃើញប្អូនស្រីសួរញាតិថាចុះប្អូនស្រីនាងរោហិណីនឹងទៅណាហើយថាបើពិតលោកម្ចាស់ដល់ចម្រើនអើយនាងរោហិណីមិនហ៊ានមកទេហេតុអីបាននាងមិនហ៊ានមកព្រោះនាងមានរូបរាងអាក្រក់នាងមានដំណៅពេញខ្លួនទាំងអស់ដូច្នោះហើយនាងខ្មាស់លោកម្ចាស់បានជានាងមិនហ៊ានមកថ្វាយបង្គំលោកម្ចាស់ដោយសេចក្តីគោរពជ្រះថ្លាទៅបានព្រះនរុត្តប្រាប់ញាតិពពួកញាតិនឹងថាឥឡូវទៅហៅនាងមកចុះប្រើឲ្យហៅនាងមកនាងរោហិណីនឹងក៏មកនាងរោហិណីមកមានស្បៃបាំងមុខមាត់ណាញាតិញោមមុខមាត់
ក៏មានដំបៅស្អីស្អីដៃជើងសិតតែមានដំបៅមានស្បៃបាំងខ្លួនមកដល់ថ្វាយអង្គមព្រះអនុរុទ្ធដោយសេចក្តីគោរពបានព្រះអនុរុទ្ធសួរហេតុអីបាននាងមិនមកជួបយើងថាបើប៉ិតលោកម្ចាស់ដល់ចម្រើនមកអំពីខ្ញុំព្រះអង្គនេះមានរូបរាងមិនល្អតើនាងចង់ឲ្យរូបរាងនឹងជាទេថាបើប៉ិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គចង់ឲ្យរូបរាងរបស់ខ្ញុំព្រះអង្គនឹងជាឥឡូវបើសិនជានាងចង់ឲ្យរូបរាងរបស់នាងនឹងជាចូលនាងធ្វើតាមអាត្មាអាត្មាប្រាប់ព្រះអនុរុទ្ធនឹងថាឲ្យធ្វើតាមញាតិញោមតើបានលោកសួរថាតើនាងមានគ្រឿងអភរណៈទាំងឡាយជាប់ខ្លួនទេថាមានអាចលក់ទៅបានតម្លៃប៉ុន្មានថាបើប៉ិតលោកម្ចាស់ដល់ចម្រើនគ្រឿងអភរណៈរបស់ខ្ញុំកណានេះបើលក់ទៅប្រហែលជាខ្ទង់បាន10000កហបណៈឥឡូវបើបានទ្រព្យសម្បត្តិច្រើនម្លឹងចូលនាងចាត់ចែងធ្វើជាសាលាសម្រាប់និមន្តលោកឆាន់ថាលោកម្ចាស់ឲ្យខ្ញុំកណាធ្វើសាលាមិនទៅបើខ្ញុំប្រការណាមានតែឯងដូច្នេះចូលនាងយកទ្រព្យសម្បត្តិរបស់នាងនឹងយកទៅលក់សម្រាប់ជួលមនុស្សមកធ្វើហើយពពួកញាតិទាំងឡាយចូលរួមចំណែកជួយធ្វើនាងផងក៏ព្រមធ្វើញាតិញោមធ្វើសាលាសម្រាប់ឆាន់បានទេសាលាសម្រាប់និមន្តភិក្ខុសង្ឃមកឆាន់នាងរៀបចំបដិសន្ធារកិច្ចឲ្យនាងរៀបចំចាត់ចែងគ្រឿងអភរណៈរបស់នាងនឹងលក់ទៅយកទ្រព្យសម្បត្តិមកចាត់ចែងធ្វើជាសាលាដំណាក់សាលាឆទានសម្រាប់និមន្តលោកឆានទៀតយកបោះសម្អាតផងរៀបចំកន្លែងផងធ្វើសាលានឹង2ជាន់តើធ្វើ2ជាន់នេះពេលនាងបោះសម្អាតសម្រាមទាំងឡាយដែលមាននៅសាលានឹងបោះនៅមុខសាលានឹងមានដាក់ទឹកសម្រាប់មនុស្សធ្វើដំណើរទៅមកសម្រាប់ឲ្យបរិភោគសាលានឹងសម្រាប់និមន្តភិក្ខុសង្ឃមកឆាន់សម្រាប់មនុស្សដែលមកពីផ្លូវឆ្ងាយចូលមកសម្រាកធ្វើរួចរាល់ទាំងអស់រូបបស់នាងកាន់តែស្រាក់ជំងឺញាតិញោមដំបៅនឹងកាន់តែជាទៅរហូតដល់ដំបៅនឹងចិត្តសះតែថ្ងៃធ្វើហើយនិមន្តភិក្ខុសង្ឃ500អង្គញាតិញោមមើលដឹងប៉ុន្មានទៅណានិមន្តភិក្ខុសង្ឃ500អង្គឲ្យមកឆាន់នៅសាលានឹងមានព្រះសម្មាសម្ពុទ្ធជាប្រធានប៉ុន្នាងអត់មកទេញាតិញោមខ្មាស់ព្រះព្រោះនាងឮតែព្រះសម្មាសម្ពុទ្ធនឹងរូបស្អាតឯខ្ញុំនេះរូបអញ្ចឹងទៅជួបព្រះវាអត់សមព្រះអង្គស្អាតណាស់ញោមព្រះអង្គនោះសម័យព្រះប្រុសក៏ស្រឡាញ់ព្រះអង្គដែរមានខ្លះកាន់តែប្រុសឃើញព្រះសម្មាសម្ពុទ្ធគិតណាស់បើសិនតែបានធ្វើប្រពន្ធមិនដឹងយ៉ាងណាពេលខ្លះកម្មនឹងឲ្យមកអ្នកដែលថានឹងទៅជាស្រីទៅព្រះសម្មាសម្ពុទ្ធរូបស្អាតអត់មានដូចយើងទេញាតិញោមពេញជាមនុស្សយើងអត់គ្រប់មនុស្សហើយញាតិញោមយើងនឹងលក្ខណៈអត់ដូចគ្រប់មនុស្សទាំងអស់ព្រះសម្មាសម្ពុទ្ធគឺមហាបុរិសលក្ខណៈរបស់ព្រះអង្គគឺមានគ្រប់គ្រាន់មរាមរបស់ព្រះអង្គក៏ស្អាតពហុរបស់ព្រះអង្គក៏ស្អាតអត់ចង្អុលទៅអត់មានកលៈជ្រួញទេញាតិញោមយើងសិតជ្រួញកលៈណាព្រះអង្គចង្អុលអត់ជ្រួញទេជឿតែយើងជ្រួញអត់សិតតែជ្រួញទាំងអស់តែព្រះអត់មានជ្រួញទេញាតិញោមចំណែកព្រះបាទរបស់ព្រះអង្គអត់មានផលដូចយើងទេព្រះបាទផងជាប់នៅដីជាប់នៅដីអត់មានផតទេយើងសើមានផតព្រះបាទបាទជើងយើងនឹងសើផតណាញាតិញោមលក្ខណៈរបស់ព្រះអង្គច្រើនណាបើអង្គុយរៀបរាប់ទៅមកយប់ញាតិញោមមើលហ្នឹងណាអាត្មាបជាតលពេលនាងរោឯណីគិតចុះខ្ញុំរូបអាក្រក់អញ្ចឹងខ្ញុំទៅជួបព្រះអាម៉ែកឥឡូវធ្វើបន់ឆ្លងហ្នឹងឲ្យពួកញាតិគាត់អ្នកធ្វើចាស់យើងអត់ទៅទេនៅក្នុងបន្ទប់ឯងសងំ
និមន្តវិខុសង្ឃ500អង្គកណារៈចាត់ចែងទ្រព្យសម្បត្តិឲ្យធ្វើចង្ហាន់បិណ្ឌបាតសម្រាប់វិខុសង្ឃទទួលបដិសន្ធារកិច្ចចំពោះព្រះសម្មាសម្ពុទ្ធនិងវិខុសង្ឃទាំងឡាយក្រៅពីនឹងគឺខ្ញុំបាត់ចែងទៅសោះតើព្រះសម្មាសម្ពុទ្ធលោកនិមន្តមកដល់សាលាឆាន់របស់នាងរោហិណីនឹងហើយព្រះអង្គសួរពួកញាតិសួរពួកញាតិថាចុះសាលានេះអ្នកណាធ្វើព្រះនរតលោកមានដីការប្រាប់ថាបបិទ្ធព្រះអង្គដល់ចម្រើនសាលាឆាន់នេះគឺនាងរោហិណីអ្នកធ្វើអីព្រះអង្គសួរអីចុះនាងរោហិណីទៅណាមិនឃើញម្ចាស់ដើមបុណ្យអ្នកធ្វើនោះនេះព្រះអង្គសួរអញ្ចឹងតែញាតិញោមអាត្មាមិញសួរតាមព្រះដែរតាព្រះអង្គសួររកអ្នកដើមបុណ្យចុះខំធ្វើអីចុះមិនឃើញខំធ្វើសាលារហូតដល់2ជាន់ឯណោះដូចយើងអញ្ចឹងអ្នកដើមបុណ្យអញ្ចឹងណាធ្វើបុណ្យហ្នឹងចាំមិនឃើញមកអង្គុយស្ដាប់ធម៌ក្រែងអ្នកដើមបុណ្យហ្នឹងអីអញ្ចឹងអត់ឡើងមកអង្គុយឯណោះព្រះលោកសួរអនុរដ្ឋអញ្ចឹងអ្នកដើមបុណ្យខំធ្វើសាលានេះក៏មិនឃើញខំធ្វើអស់ទ្រពមកកណោយើងហ្នឹងខំធ្វើតាំងពីមួយថ្ងៃមករហូតដល់ថ្មហ្នឹងមិនដឹងបាក់ញើអ្មេចទៅភ្ញៀវមកពីថ្ងៃហ្នឹងនឹងកាលពីមុនបនចាត់ចែងលុយកាក់បងចេញប៉ណេះប្អូនចេញប៉ណេះអស់ប៉ណេះអស់ប៉ណេះអ្នកនេះចេញកប៉ណេះចេញមកជួលកុនលុយប៉ណេះប៉ណោះមុនលោកទេផងជួយអាចារ្យផងហៅពិនពៀតផងហត់ដែរអត់ណាញាតិញោមអ្នកដើមបនលែងឆ្លើយហ៎អត់ឆ្លើយអត់ទៅបើហត់អញ្ចឹងអស់លុយអញ្ចឹងវេទនាអញ្ចឹងបានព្រះលោកសួរថាចានាងចាស់ដើមបុណ្យហ្នឹងនាងរោឯណីហ្នឹងទៅណាខំកសាងសាលាអស់ទ្រព្យសម្បត្តិមកកណោអត់ឃើញមកឆ្លងសោះទៅបានព្រះអនុរុទ្ធនិងពពួកញាតិប្រាប់ថាបបិទ្ធព្រះអង្គដល់ចម្រើននាងមានមកទេខ្មាស់ព្រះអង្គដោយសាររូបកាយរបស់នាងជាមិនទាន់សះស្បើយនៅឡើយរូបអាក្រក់ព្រះសម្មាសម្ពុទ្ធថាឥឡូវទៅហៅនាងមកចុះអាក្រក់ប៉ុន្មានមើលតថាគតសុំមើលផងមើលអាក្រក់ប៉ុន្មានព្រះអង្គចង់ឃើញណាញាតិញោមតែពេលពួកញាតិទាំងឡាយទៅហៅនាងរោហេណីនឹងពីបន្ទប់មកតែទៅហៅនាងរោហេណីពីបន្ទប់មកនាងដឹងថាអូព្រះឲ្យមកហៅហើយចឹងអត់នៅទេទោះមិនក៏ត្រូវទៅដែរឲ្យតែព្រះហៅហើយមិនអាចទ្រាំទ្រទេព្រោះអីកាលណាព្រះហៅគឺព្រះដឹងហើយគឺបងពិតជាច្បាស់ហើយក្នុងន័យហ្នឹងចឹងនៅអត់បានទេត្រូវមករៀបចំមកដាក់ស្បៃក្របមុខញាតិញោមដែលមើលរឿងចិនណារឿងចិនគេមានស្បៃក្របមុខហ្នឹងនាងរោហេណីហ្នឹងដាក់អញ្ចឹងដាក់ស្បៃក្របមុខកុំឲ្យពួកញាតិមិត្តបងប្អូនភិក្ខុសង្ឃ500អង្គនិងព្រះឃើញមុខចំខ្មាស់ព្រះព្រោះមុខសាដំបៅជាមិនទាន់សះឡើយទេមកដល់កន្លែងព្រះសម្មាសម្ពុទ្ធថ្វាយអង្គមព្រះអង្គតើថ្វាយអង្គមព្រះសម្មាសម្ពុទ្ធទៅព្រះអង្គសួរមនាលនាងរោហេណីហេតុអីបាននាងដាក់ស្បៃនៅមុខអញ្ចឹងថាបបិទ្ធព្រះអង្គដល់ចម្រើនមកអំពីរូបរាងរបស់ខ្ញុំព្រះអង្គមានរោគសើស្បែកព្រះអង្គកើតដំបៅកមរមាស់មិនបាត់សោះព្រះអង្គព្រះសម្មាសម្ពុទ្ធលោកទ្រង់ត្រាស់តបទៅចំពោះនាងរោហេណីថាមនាលនាងរោហេណីតាមពិតរោគនឹងកើតមានចំពោះរូបនាងសំហេតុផលដល់កម្មរបស់នាងហើយនាងរោហេណីឆ្ងល់ចុះកម្មអាម៉េចទៅព្រះអង្គថានាងកាលពីមុនមកនឹងធ្វើកម្មអញ្ចឹងដោយសេចក្តីក្រោតខឹងគេបានរូបមកអញ្ចឹងតើបាននាងរោហេណីនឹងអរតនីព្រះសម្មាសម្ពុទ្ធបជាតើកាលពីអតីតជាតិរបស់ខ្ញុំព្រះអង្គនឹងយ៉ាងណាព្រះអង្គលោកបជាឲ្យស្ដាប់
ព្រះអង្គបញ្ជាក់ឲ្យនាងរោនៃពួកញាតិទាំងអស់និងភិក្ខុសង្ឃទាំងឡាយក្នុងសាលាឆាន់នឹងស្ដាប់មកញាតិញោមថាកាលសម័យនោះនាងបានជាព្រះអគ្គមហេសីរបស់ព្រះមហាក្សត្រមួយព្រះអង្គប៉ុន្តែនាងកើតការប្រច័ណ្ឌថ្ងៃមួយមាននាងរបាំម្នាក់ស្រីស្អាតព្រះមហាក្សត្រក៏ដូចជាពេញចិត្តពេញបតីចង់ឲ្យតែនាងរបាំនឹងមករាំឲ្យមើលឲ្យនាងរបាំនឹងចូលចិត្តមករាំឲ្យក្សត្រមើលក្សត្រក៏ពេញព្រះរាជាហឫទ័យសបាយរីករាយតែគេមហេសីឃើញការស្និទ្ធស្នាលអញ្ចឹងប្រច័ណ្ឌញាតិញោមប្រច័ណ្ឌគិតថារូបនាងនឹងស្អាតជាងអគ្គមហេសីទៅទៀតបើសិនជានាងនឹងអាក្រក់ពិតជាវរិជាអត់ពេញចិត្តទេអញ្ចឹងគួរនឹងធ្វើយ៉ាងម៉េចឲ្យនាងនឹងរូបអាក្រក់ណែមនុស្សយើងចឹងដែរណែញោមពេលខ្លះទៅគេអត់ទាំងស្រឡាញ់ផងនឹងទៅប្រច័ណ្ឌគេពេញទឹកពេញដីដែរអញ្ចឹងមិនមែនមានតែបច្ចុប្បន្ននឹងទេយាយណោះតែយាយណោះម៉េចហើយងូអីហើយអត់ទាន់ងូអីហើយប្រច័ណ្ឌនឹងមានតែឥឡូវណាមានតាំងពីសម័យដើមមកញាតិញោមមើលព្រះអង្គលើកឡើងសម្ដែងតាំងពីស្ដេចនគរពិរាណសីមកតាំងពីអតីតជាតិរបស់នាងរោហិណីមកតាំងពីជំនាន់ណាញាតិញោមមើលប្រច័ណ្ឌប្តីប្រច័ណ្ឌក្សត្រក្រៃលោមានប្រពន្ធទៀតអញ្ចឹងធ្វើយ៉ាងម៉េចអញ្ចេះឲ្យទាសាទាសីអ្នកជិតស្និទ្ធរបស់ពនាងដើររកខ្ញែញាតិញោមដើររកខ្ញែមកយកទៅដាក់កន្លែងនាងស្រីរបាំនឹងដេកកាលណាដាក់ខ្ញែទៅល្មោះហើយល្មោះហ្នឹងហែកខ្វៃខ្វោកដៃជើងដាច់ខ្លួនអស់លែងស្អាតហើយរកខ្ញែមកបានញាតិញោមនាងពងរាំឲ្យបរិជាមើលនាងឯនេះយកខ្ញែហ្នឹងមករយកន្លែងគ្រែរបស់នាងរបាំនឹងរាំហ្នឹងយកមករៀបចំកន្លែងគ្រែនាងនឹងដេកពេញសក់គ្រប់ទាំងអស់តែពេលឈប់រាំអគ្គមហេសីហ្នឹងហាក់បីដូចជាធ្វើចិត្តស្និទ្ធណាស់ដូចជាស្រឡាញ់គ្នាមាំធ្វើបលែងគ្នាអាបលែងគ្នារបៀបស្រីបលែងចុះបលែងឡើងនៅលើគ្រែលើអីហ្នឹងរុញនាងហ្នឹងឲ្យដេកលើគ្រែហ្នឹងទៅតោះដេកទៅវាល្មោះអាខ្ញែដឹងហើយយាយណោះខ្ញែវាល្មោះហើយដាក់ប៉ះដៃល្មោះដៃប៉ះខ្លួនល្មោះខ្លួនប៉ះជើងល្មោះជើងប៉ះដៃប៉ះជើងហើយយកមកពោះប៉ះមុខល្មោះមុខអេះដាច់សាច់ដាច់ឈាមអស់ដឹងល្មោះប៉ុន្មានទេណាញាតិញោមរហូតដល់ដាច់សាច់ដាច់ឈាមអស់រូបរបស់នាងនឹងទៅជាអាក្រក់ហើយញាតិញោមទៅជាអាក្រក់ព្រះមហាក្សត្រលែងឲ្យរាំទៅរូបអាក្រក់ហើយញាតិញោមមើលណាណាឲ្យរាំទៀតនាងនឹងអូយសบายចិត្តតែប៉ុណ្ណេះប្តីអញមានតែអញមួយគត់គ្មានណាសោះដាំអាពូជនឹងបានមកញាតិញោមជាប់អាពូជនឹងមកដល់នាងនឹងកើតមកជាតិជានាងរោហិណីណាជាកូនជាប្អូនស្រីរបស់ព្រះនរោត្តមនឹងបានមករូបអញ្ចឹងមែនតាមពូជមកវារូបអាក្រក់អញ្ចឹងមែនរូបសម្បល់ល្អទេគ្រាន់តែថាមានលម្បៅមកអាក្រក់ដូចកាលពីតតីតជាតិនាងធ្វើបាបស្រីរបាំនឹងឲ្យនាងដាច់សាច់ដាច់ដៃដាច់ជើងអីហ្នឹងបានមកនាងនឹងមានលម្បៅឡើងពេញខ្លួនអញ្ចឹងទៅទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម៌ឲ្យស្ដាប់អង្គលោកត្រង់ប្រាស់សម្ដែងថាកោធាងចាហេវបច្ចាហេយមានណੰសង្យោចាណੰសបមតិកមយៈតណ្ណមរូបស្មੰងអសញ្ញចមានណੰអកញ្ញចណੰនានុបតន្តិទុក្ខាន័យជាភាសាខ្មែរថាកាលណាបុគ្គលណាមានលះបង់នៅសេចក្តីក្រោតចេញហើយបុគ្គលនោះក៏បីលះមានសេចក្តីក្រោតហើយក៏បីលះសេចក្តីក្រោតនោះចេញក៏បីកន្លងដល់សង្យោជនៈធម៌ទាំងអស់ចោលចេញ
ទុកទាំងឡាយតែងមិនជាប់តាមបុគ្គលដែលមិនជាប់ជំពាក់ក្នុងនាមនិងរូបមិនមានកិលេសជាគ្រឿងត្រាំនោះឡើយបានន័យថាមានសេចក្តីក្រោធហើយកំចាត់សេចក្តីក្រោធនោះចេញកាលណាបុគ្គលមានក្រោធមុខអាក្រក់អត់ញាតិញោមដែលមើលចឹងអត់អ្នកក្រោធមុខអាក្រក់ណាញាតិញោមមើលនាងហ្នឹងដោយសារនាងហ្នឹងក្រោធណានាងរោឯណីហ្នឹងបាននាងហ្នឹងមុខអញ្ចឹងរូបអញ្ចឹងបើនាងហ្នឹងអត់ខឹងអត់ច្នែនអត់ប្រចានអត់អីទេនៅស្អាតរហូតហ្នឹងតែដោយសារនាងហ្នឹងមុខអញ្ចឹងនាងហ្នឹងរូបអញ្ចឹងអាក្រក់អញ្ចឹងចិត្តអញ្ចឹងយើងខ្លះចិត្តអន្តេរថៃដែរណាញាតិញោមដែលខឹងចៅអត់ដែលខឹងចៅអត់ចាំអត់ខឹងទៅដល់យូរតើខឹងចៅខឹងគេខឹងឯងពេលខឹងហ្នឹងឯងយើងតាមពូជអាក្រក់ទុកញាតិញោមកើតជាតិក្រោយមកអាក្រក់ឯងពេលយើងក្តាប់មាត់ញោមមើលវិជមាត់ណាណាវិជមាត់ណាគេវិជមាត់ចៅអត់វិជមាត់យាយហ្នឹងណាមានវិជមាត់ចៅហើយណាដាំពូជវិជមាត់ទុកដល់ខ្លួនឯងហ្នឹងញាតិញោមជេរគេជេរគេផាំងផាំងអូសត្វអានេះអានោះអានេះអានោះហ្នឹងដល់តែជេរម៉ាំងម៉ាំងទៅអ្នកណាស្ដាប់ឮមុនគេឥឡូវចៅនៅឯផ្ទះជើងចុះយើងជេរហ្នឹងតិចចៅឯងតិចយើងណានៅចិត្តគ្នាជាយើងចិត្តមាត់ហ្នឹងចឹងបានតែជេរទៅរត់ចូលតិចជេរមករត់ចូលតិចជេរតែខ្លួនឯងហ្នឹងញាតិញោមចឹងបានព្រះអង្គថាបើលះសេចក្តីក្រោតបានបុគ្គលនោះនៅជាសុខនៅជាល្អមិនមានកង្វល់ទេលះបងនឹងមានអ្នកបានកាន់តែប្រសើរទៀតសង្ឃយោជនៈធរទាំង10មានកាមឆន្ទៈជាបាទៈរូបរាគៈរូបរាគៈសិលពតតាមប្រមាសៈអានឹងមាន10យ៉ាងបើរាប់មួយម៉ោងនឹងអត់ចប់ទេ48នាទីហើយរាប់មិនចប់ទេណាអានឹងអត្តាបច្ចៈអញ្ញាតញោមបានជ្រាបរហូតដល់នាងនឹងស្ដាប់ធម៌ព្រះអង្គសំដែងចប់ពរុសធរណាញាតិញោមពរុសធររោគរបស់នាងនឹងជាទាំងអស់ស្អាតអាចដូចយើងទៅម៉ាស្សាហើយអញ្ចឹងណាញាតិញោមបកស្បែកហើយណានេះប្រហែលលោកយាយនេះបើទៅបកស្បែកបែបស្អាតទេយាយណាបកមកលើខ្ចីញាញ់តែហ្មងណាតើដូចជ្រូកដែលយើងដាក់ទឹកក្តៅໄວកោសហ៎ស្អាតចេះសស្គុះតែហ្មងនាងអញ្ចឹងណែស្ដាប់ធម៌ហើយជ្រះថ្លាក្នុងធម៌សំដែងធម៌ញាតិញោមបានសម្ដេចធោះរូបរបស់នាងលែងមានរោគស្អាតចេះវិញរហូតដល់តែពេលនាងនឹងអស់អាយុទៅបានទៅកើតនាឋានតាវតឹងប៉ុន្តែកើតមកចំព្រំបតុលរបស់ស្ដេចទេវតាទាំង4ប្របាទផតរដ្ឋកវេរៈរូបបខរលហកៈនោះមកកើតចំព្រំដីទេវតាទាំង4ស្ដេចទាំង4នឹងស្រឡាញ់ទៀតញាតិញោមមើលប៉ុន្តែស្រឡាញ់អត់មានបានតអ្នកណាមួយទេទេវតានេះថាកើតក្នុងដែនដីខ្ញុំទេវតានោះតកើតក្នុងដែនដីខ្ញុំទេវតានេះតកើតក្នុងដែនដីខ្ញុំម្នាក់ម្នាក់តដើមនាងធ្វើប្រពន្ធញាតិញោមឃើញអត់ខំធ្វើបុណ្យអញ្ចឹងណាគេតដើមធ្វើប្រពន្ធអញ្ចឹងណាតកើតទេវធីតាណាយាយចង់ទៅហ៎បែបមិនចង់ទេណាខ្លាចគេតដើមគ្នាដែរអើនាងនឹងគេតដើមញាតិញោមនាងរោហេណីគេតដើមទេវតានេះថាមកអញទេទេវតាថាមកខ្ញុំទេរឿងហ្នឹងវាចែកអត់បែកបែកស្រាច់អត់ចែកអត់ស្មោះត្រង់គ្នាតិចនេះថាបោះខ្លួនតិចនេះថាបោះខ្លួនយកទៅឲ្យប្អិនអ្នកកាត់ក្តីតើប្អិនអ្នកកាត់ក្តីប្អិនសួរឥឡូវមើលទេវតាមួយថាម៉េចថាព្រះអង្គខ្ញុំណាព្រះអង្គកាលឃើញមុខរុកនាងភ្លាម
បីដូចជាស្គាល់ដែលតុងស្គាល់ក្នុងវេលាសង្គ្រាមកើតឡើងអញ្ចឹងចិត្តរបស់ខ្ញុំព្រះអង្គអញ្ចឹងឯងអញ្ចឹងទេខ្ញុំមិនអាចអត់នាងបានទេចិត្តរបស់ខ្ញុំត្រូវតែត្រូវការនាងសកទេវរាជសួរទេវតាមួយទៀតឥឡូវទេវតាទី2តាំងពីឃើញនាងមកយ៉ាងម៉េចថាខ្ញុំព្រះអង្គតាំងពីចាប់ផ្ដើមឃើញរូបនាងមកបីដូចជាទឹកហូរធ្លាក់មកអំពីលើភ្នំគឺហូរទៅរហូតគ្មានថ្ងៃមួយណាដែលវិលមកក្រោយវិញទេគ្មានទឹកហូរត្រឡប់ពីខាងក្រោមឡើងមកលើភ្នំវិញទេព្រះអង្គចិត្តរបស់ខ្ញុំគឺតម្រង់ទៅលើតែនាងមួយគត់បានស្ដាប់ហើយសួរទេវតាទី3មើលអ្នកទី3ថាខ្ញុំព្រះអង្គតាំងពីជួបនាងមកបេះដូងខ្ញុំព្រះអង្គលូតអត់ចង់ត្រូវចង្វាក់ទេអាហ្នឹងគេស្នេហាគ្នាអញ្ចឹងណាញាតិញោមណាខ្ញុំព្រះអង្គតាំងពីជួបនាងមកបេះដូងខ្ញុំលូតគ្រុបក្តាក់គ្រុបក្តាក់អត់ត្រូវចង្វាក់ទេព្រះអង្គបើសិនជាខ្ញុំមិនបាននាងទេពិតជាបេះដូងខ្ញុំដើរខុសចង្វាក់ហើយអើឥឡូវទេវតាទី4មើលជួបនាងថាម៉េចទេវតាទី4ថាខ្ញុំព្រះអង្គតាំងពីជួបនាងមកធ្វើឲ្យចិត្តរបស់ខ្ញុំព្រះអង្គវានៅអត់នឹងកន្លែងតិចនៅនេះតិចនៅនោះវារវើរវាយអស់ហើយព្រះអង្គទៅបានសកទេវរាជប្រាប់ទេវតាទាំង4ថាទេវតាទាំង4តាមដែលយើងស្ដាប់មើលទៅมันមានទេវតាណាចិត្តងប់សោះទេវតាសិតតែត្រឹមនៅស្រឡាញ់ត្រឹមតែចិត្តនឹងវារវើរវាយប៉ុណ្ណោះតែបើយើងនេះកាន់តែឃើញនាងរោហេណីព្រាមបើមិនបានអត់រស់រេះដឹងងប់ហ៎សកទេវរាជណាញាតិយើងទេវតាទាំង4ទៅអូសកទេវរាជគ្រាន់បើជាងយើងទៅទៀតយើងស្រឡាញ់ក៏នៅក្ដុកក្ដាក់ក្ដុកក្ដាក់បេះដូងក៏នៅដូចទូងស្គាល់នៅពេលសង្គ្រាមឯសកទេវរាជបើមិនបានដឹងអសោយទីវង្គតដែរចឹងយើងបែកចង់បានលើកឲ្យសកទេវរាជទៅញាតិយើងអញ្ចឹងបានទៅជាប្រពន្ធរបស់ប្រអិនទៅនឹងនាងរោហេណីហ្នឹងណាញាតិយើងមិនដែរមួយរឿងឯងមួយម៉ោងបាត់ឯហ្នឹងតើនឹងអាត្មាបញ្ជាក់ណាញាតិញោមណាអំពីបញ្ហារឿងការជឿកម្មផលផងអំពីលក្ខណៈរបស់បុគ្គលអ្នកមានសទ្ធាផងហើយចាំសង្កេតមើលចាំចំណាំដោយអាត្មាចាំអត់មិញដឹងតើយូរបានចាំទេមួយម៉ោងហើយនោះណាយាយណ៎ណាញោមណ៎ហ្នឹងហើយទី1និយាយខ្មែរទី1អ្នកនោះអ្នកមានសិលយើងមើលឃើញណាទី1អ្នកមានសិលគឺជាបុគ្គលអ្នកមានសទ្ធាឯងទី2បុគ្គលនោះចង់ស្ដាប់ទៅធម៌ទេចង់ស្ដាប់ទៅព្រះសទ្ធម្មចង់ទៅឮព្រះសទ្ធម្មចង់ពិចារណាព្រះសទ្ធម្មចង់ធ្វើតែធម្មទានទេឬក៏ចង់ស្ដាប់នៅពធចង់ស្ដាប់ពាក្យពេចន៍របស់អ្នកប្រាជ្ញរបស់អ្នកចេះជាងយើងនិងអ្នកមានសទ្ធាទី2ណាញាតិញោមទី3គឺកំចាត់បងលោកសក្តិកំណាញ់អត់កំណាញ់ទេអត់កំណាញ់អ្នកនោះគឺជាអ្នកមានសទ្ធាដែរមានតែ3យ៉ាងហ្នឹងតែញាតិញោមមានអីច្រើនតែប៉ុណ្ណឹងចាំចាំក៏អត់ទៅញាតិញោមណ៎ហ្នឹងស្រែកតែញាតិញោមតាអាត្មាទីទៅបើមិនចាំអត់ទៅណាចាំអត់ចាំហ្នឹងណាចាំចាំខ្ជិលសួរដឹងឲ្យឆ្លើយមួយហ្នឹងហ្នឹងហើយឥឡូវចាប់ហើយណាដល់ម៉ោងហើយបានហើយចាប់ប៉ុណ្ណឹងចុះមិនបានសំដែងអំពីសង្ឃយោជនៈធរទាំង10ទេទុកសំដែងនាវេលាថ្ងៃខាងមុខទៀតវានៅច្រើនទៀតណាញាតិញោមណាអញ្ចឹងសូមបញ្ចប់ពធទេសនាប៉ុណ្្នឹងចុះហើយមុនបញ្ចប់ពធទេសនាខ្ញុំព្រះករុណាអាត្មាភាពសូមអធិស្ឋានអំពីបតីទឹកចិត្តកណាប្រគុណចាស់គ្រប់ព្រះអង្គអស់លោកសាធុសប្បុរសប្រុសស្រីទាំងអស់ដែលបានស្ដាប់ឮសំឡេងពធទាំងនៅទីនេះក្តី
ទាំងតាមរយៈបព្វវត្ថុក្តីក្រែងលោកាលើកឡើងសម្ដែងពធមមានការខុសឆ្គងដោយប្រការណាមួយសូមប្រកាសណាគ្រប់ព្រះអង្គប្រគុណចាស់ញាតិញោមប្រុសស្រីទាំងអស់ព្រះមេត្តានិងមេត្តាអធិស្ស្រ័យអភ័យអត់ទោចំពោះខ្ញុំប្រការណាអាត្មាដោយសេចក្តីអនុគ្រោះផងជាទីចុងបញ្ចប់ពធទេសនាសូមជូនបុណ្យកុសលដល់បព្វការីជនរបស់អស់លោកម្ចាស់ទានប្រធានបុណ្យមានលោកតាឧបភំនិងលោកយាយប៊ុនលេងនិងលោកតាចឹមជួនលោកយាយកឹមហ៊ានដែលបានធ្វើកាលកិរិយាទៅកាន់លោកខាងមុខក្រែងលោចុតិប្រិសន្ធិតកើទីរថោទៀបសូមបុណ្យកុសលកើតវេលាឱកាសនេះដែលកូនចៅប្រុសស្រីបានប្ររពធ្វើឲ្យបានរួចចាកអំពីទីរថោទៀបទៅកាន់ទីសុគតិភពសោយសម្បត្តិទិព្វដ៏វិសេសវិសាលម្យ៉ាងទៀតប្រកាសណាប្រគំចាស់គ្រប់ព្រះអង្គពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ដែលបានស្ដាប់ឮសម្លេងពធនៃវេលាកាសនេះសូមប្រគេនបុណ្យកុសលជូនបុណ្យកុសលចំពោះគុណម្ចាស់ញាតិញោមទាំងអស់សូមបានសម្រេចនៅព្រះធម៌ជាន់ខ្ពស់នេះអនាគតជាតិអស់ទៅនៅអាសវៈធម៌ដល់នៅព្រះនិព្វានគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាសូមអនុមោទនាសូមអនុមោទនាបុណ្យសូមអនុមោទនាមគ្គផលអនុមោទនាអញ្ញងសង្ឃេបេអ្នកសមត្តាធរទេសនាសន្មតថាចប់ប៉ុណ្ណេះឯងអេវាំងកូនអើយកាលម្ដាយនៅពីក្មេងនឹងឪពុកឯងសែនវេទនាខំប្រឹងចិញ្ចឹមកូនពំងាឥឡូវក្លាយជាមនុស្សឥតន័យចិត្តចង់រៀនសូត្រនៅធរអារក្សាសិល5សិល8ជាប់ចិត្តនឹងកូនស្ងួនពិសីរៀនធរវិន័យក៏មិនចាំកម្មក្រាស់ខ្លាំងណាស់ដោយតណ្ហាមេត្តាបិតាប្រាថ្នាខ្លាំងចង់បានភោគទ្រព្យដោយកម្លាំងទុកក្រាន់ចែកគេកូនប្រុសស្រីឲ្យកូនរៀនសូត្របានចេះដឹងឲ្យបានទីពឹងក្នុងលោកីរៀបគូភរិយានិងស្វាមីតាមច្បាប់ប្រពៃនៃពីបុរាណនឹកសង្ឃឹមថាខ្លួនចាស់ទៅរំពឹងដល់ទៅកូនកល្យានថាមុខជាជួយខ្លួនវិញបានក៏សម្រាកប្រាណភ្លេចអាត្មាលុះដល់ខ្លួនចាស់កំឡាំងថយទៅបានតក់ស្លុតនឹងសង្ខារក៏ចាប់តាំងរៀនសោតធោអាឯរូបកាយាដេកដួលហើយរំពឹងទៅលើកូនប្រុសស្រីបានប្តីប្រពន្ធធ្វើកន្តើយគេខំរកស៊ីធ្វើប្រងើយព្រះអើយនេះហើយគួអនិច្ចាកូនអើយនេះហើយកម្មពុកម្ដាយស្មានថារូបកាយមានខ្លំសាគ្មានខអនិច្ចាំងនិងទុក្ខាឥឡូវនេះណាចាស់ជរាជាធិចុកចាប់សពរាងកាយធ្វើឲ្យរូបម្ដាយຕົកក្រំគ្រាពុំដឹងបានធរណាមកភាវនាកាលខ្លួននៅជាធ្វេសប្រហែសរំពឹងអាចារ្យឲ្យពុទ្ធោត្រជាកកហឹងស្ដាប់មិនច្បាស់ខ្លួនឯងមិនដែលយល់ធរព្រះຕົកជាឮច្បាស់ថាមិនត្រូវមិនបានហាត់កាយវាចាចិត្តឲ្យបានសុចរិតទៅតាមផ្លូវអោវាទព្រះពុទ្ធព្រានប្រដៅឥឡូវធ្លាក់ខ្លួនចិត្តមរណា